បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនដែលបានចូលមកកាន់ពីតម្រុយឆ្នោតយួនរបស់ admin បាទអញ្ចឹងគឺ admin សូមចេញតម្រុយថ្ងៃថ្មីសម្រាប់ថ្ងៃទី6ខែ8ឆ្នាំ2026បាទអញ្ចឹងមុននឹងចូលដល់តម្រុយ admin ក៏សូមអរគុណទុកជាមុនចំពោះពុកម៉ែបងប្អូនដែលតែងតែនិយមតាមដាននៅតម្រុយរបស់ admin បាទអញ្ចឹងមកខាត់ពេល admin សូមជូនតម្រុយដែលមានដូចតទៅ បាទហើយចំពោះលេខអស់គឺពុកម៉ែបងប្អូនអាចអស់ខ្ទង់40បាទហើយចំពោះលេខតូចគឺយើងមានលេខ40គុណ45គុណ90គុណនិង88បាទចំពោះលេខធំគឺយើងមានលេខគឺ admin មានលេខពិសេសពិសេសជូនពុកម៉ែបងប្អូនគឺយើងមានលេខ195គុណ595គុណនិងលេខ400គុណបាទអញ្ចឹង admin សូមប្រទៀងលេខឡើងវិញបាទចំពោះលេខអស់ពុកម៉ែបងប្អូនអាចអស់ខ្ទង់40បាទចំពោះលេខតូចគឺយើងមានលេខ40គុណ45គុណ90គុណនិង88ចំពោះលេខធំគឺយើងមានលេខ195គុណ595គុណនិងលេខ400គុណបាទអញ្ចឹង admin ក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលនិយមតាមដាននិងតែងតែគ្រប់គ្រងនៅតម្រុយរបស់ admin បាទអញ្ចឹង admin សំណូមពរចំពោះពុកម៉ែបងប្អូនដែលចូលមកថ្មីឬក៏ពុកម៉ែបងប្អូនដែលចូលមកធ្លាប់ចូលមកកាន់រួចហើយក៏តែពុំទាន់បានខៀវនៅតម្រុយរបស់ admin បាទសូមជួយជាវតម្រុយ admin ហើយជួយដាក់រូបកណ្ដឹងជូន admin អ្នកបំផុតដើម្បីបានតម្រុយល្អៗជាបន្តទៀតហើយជាចុងក្រោយ admin សូមគោរពជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់សំណាងល្អហេងហេងជ្រើសរើសលេខមួយណាយកមកចាក់សូមឲ្យត្រូវដូចបំណងប្រាថ្នាបាទសូមគោរពលា bye bye.